ិតជាកក្រើកអ្នកលេងពុទ្ធៅដៃធីនធីរ៉ានឹងត្រូវប៉ះជាមួយនឹងកីឡាករ3សាសផ្សេងគ្នានៅលើសាយវាតែមួយស្របពេលដែលកីឡាករបឺសង្ឃឹមនឹងត្រូវប៉ះកីឡាករវ៉ាន់វឿនដើម្បីយកខ្សែក្រវ៉ាត់នៅក្នុងកម្មវិធី World ប្រដាល់គុនខ្មែរប្រចាំប្រទេសរដូវកាលទី2នឹងឈានចូលដល់វគ្គប្រដាល់ប្រដហើយដែលមានកីឡាករកម្ពុជា2រូបនឹងត្រូវប៉ះគ្នាគឺកីឡាករវ៉ាន់វឿននិងត្រូវប៉ះជាមួយនឹងកីឡាករបឺសង្ឃឹមអ្នកទាំងពីរធ្លាប់មានប្រវត្តិប៉ះគ្នាជាច្រើនលើកជាច្រើនសារដែរហើយលទ្ធផលវិញគឺមានអ្នកឈ្នះនិងមានអ្នកចាញ់ទៅវិញទៅមកក្រៅពីគូដណ្ដើមខ្សែក្រវ៉ាត់ដ៏គួរជួចចិត្តនេះក៏មានគូដណ្ដើមឆ្នោតថ្នាក់លេខ3ផងដែររវាងកីឡាករសានរ៉ាគីមនិងកីឡាករគុងហូបន្ទាប់ពីការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ IPCC គុនខ្មែរដ៏គួរមានការចាប់អារម្មណ៍មួយនេះក៏មានការប្រកួតដ៏គួរចាប់អារម្មណ៍មួយផ្សេងទៀតនៅក្នុងចំណោមអ្នកប្រដាល់គុនខ្មែរផងដែរគឺការប្រកួតម៉ូតូនឹង3ដណ្ដើមពានរង្វាន់ជើងឯកគុនខ្មែរអន្តរជាតិដែលអ្នកលេងពូថៃដៃធឿនធីរ៉ាដែលជាម្ចាស់ខ្សែក្រវ៉ាត់ IPCC គុនខ្មែរ World Champion នឹងត្រូវស្វាគមន៍កីឡាករបរទេស3ជាតិសាសផ្សេងគ្នានៅលើសាយវៀនតែមួយការប្រកួតធ្វើឡើងក្នុងច្បាប់មួយទឹក9នាទីធឿនធីរ៉ានឹងអាចទទួលបានពានប្រសិនបើរុគេអាចបដូរដៃគូអត់សន្លប់ទាំង3ក៏ប៉ុន្តែបើរុគេបដូរមិនបានអស់ទាំង3នោះទេគឺក្រុម3នាក់នឹងទទួលបានប្រាក់រង្វាន់តាមតែលក្ខខណ្ឌបានកំណត់មកធឿនធីរ៉ាក៏ធ្លាប់មានបទពិសោធន៍នៅក្នុងការចំណាយពេលមិនដល់ពាក់កណ្ដាលផ្លូវផងនៅក្នុងការបដូរកីឡាករបរទេស3រុគអត់សន្លប់និងបានក្រុងពានរង្វាន់កណ្ដាប់ដៃមាសគុនខ្មែរមុនគេក្រៅពីគូប្រកួតដ៏សំខាន់ខាងលើនេះក៏នៅមានគូប្រកួតដ៏ជោគជ័យជាច្រើនទៀតសម្រាប់ការបិទបញ្ចប់រដូវកាលទី2របស់ខ្លួនផងដែរការប្រកួតដ៏អស្ចារ្យមួយនេះនឹងត្រូវធ្វើឡើងនៅថ្ងៃទី25ខែមីនាឆ្នាំ2023នឹងត្រូវធ្វើឡើងនៅផ្សារទំនើបជីបម៉ុង271 Mega Mall រាជធានីភ្នំពេញ